ខ្ញុំកណាគ្រាន់តែចង់ប្រាប់ថាចេះដែលគេនេះចង់ធ្វើឲ្យកើតទៅជាបុណ្យយ៉ាងច្រើនហ្នឹងគេមានវិធីសម្រាប់ធ្វើបុណ្យដើម្បីឲ្យកើតទៅជាបុណ្យគេធ្វើបុណ្យមាន10របៀបគេហៅថាទានមយៈមួយបុណ្យហ្នឹងកើតពីការឲ្យទានគេហៅថាសីលមយៈ2បុណ្យហ្នឹងវាកើតពីការសមាទានសិលគេហៅថាភាវនាមយៈ3បុណ្យហ្នឹងវាកើតពីការចម្រើនភាវនាហើយគេហៅថាអបច្ចាយនមយៈហ្នឹង4គេហៅថាបុណ្យហ្នឹងកើតឡើងដោយសារការគោរពការកោតក្រែងអោនលំទោនស្គាល់ចាស់ស្គាល់ទុំហើយគេហៅថាវិយាវច្ចមយៈហ្នឹងជាទី5គេថាបុណ្យកើតឡើងដោយការជួយខ្វល់ខ្វាយជួយខ្នះខ្នែងដូចជាយាយតាមមកធ្វើបុណ្យអញ្ចឹងមានកូនមានចៅផៅសណ្ដានព្រៀងលៀនតតូចតតាចនោះខ្លះក៏មកជួយលាងចានខ្លះក៏មកជួយលាងឆ្នាំងខ្លះក៏មកជួយលាងប៉ាន់លាងពែងខ្លះក៏មកជួយចិតបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងអាហ្នឹងហើយគេហៅថាជាអ្នកសុទ្ធតែមកជួយចាត់ចែងមិនតែប៉ុណ្ណោះជាវិយាវច្ចៈអ្នកខ្វល់ខ្វាយបំរើប្រសង់រត់តុកទទួលភ្ញៀវនឹងក៏វាកើតបុណ្យដែរទោះបីមានលុយខ្លួនឯងក៏ដោយគ្មានក៏ដោយឲ្យតែមកជួយប៉ុណ្ណេះក៏វាកើតជាបុណ្យនៃទី5ឯទី6គេឲ្យឈ្មោះថាធម្មទេសនាមយៈបុណ្យកើតពីការសម្ដែងធម៌ឲ្យគេស្ដាប់ឬក៏បញ្យលណែនាំឲ្យគេស្ដាប់ណែចៅអើយគេប្រគេនតែចេះណាចៅគេខិតតែចេះគេលើកឲ្យចេះខិតឲ្យចិត្តឲ្យចេះមកណាចៅណានេះគេរៀបអញ្ចេះទៅណាជួយដឹកនាំឲ្យគេធ្វើល្អប៉ុណ្ណឹងក៏វាកើតទៅជាបុណ្យកុសលដែរឯទី7នោះគេហៅថាធម្មសវនមយៈបុណ្យកើតពីការស្ដាប់ធម៌ដោយគោរពហើយបើចាស់បើទុំព្រានបដៅណែនាំមកហើយក៏ស្ដាប់ធម៌យកទទួលពីលោកដោយគោរពសូមបីភិក្ខុសង្ឃក្តីមេត្តាបៃតាក្តីបើសំដែងមកហើយចឹងជួយណែនាំជួយពន្យល់យើងស្ដាប់ដោយគោរពនឹងវាកើតជាបុណ្យដែរញោមឃើញដែរអញ្ចឹងរៀបរាប់តែនឹងពាក់ព័ន្ធនឹងការសំដែងធម៌ទេសនានឹងដែរម្ចាស់ទានដែលនិមន្តប្រសង់អង្គធម្មកថាកាចារ្យអញ្ជើញអាចារ្យមកពន្យល់ធម៌អាចារ្យចែងនឹងក៏ឈ្មោះថាអ្នកម្ចាស់ទាននឹងជាអ្នកធ្វើដែរញោមណាជាអ្នកម្ចាស់ទាននឹងធ្វើធម្មទានហើយដល់ពុទ្ធបរិស័ទគាត់មកទទួលស្ដាប់នឹងដែរបានបុណ្យទាំងអស់តែគ្នាហ្នឹងបានបុណ្យទាំងម្ចាស់អ្នកនិមន្តលោកមកទេសនានឹងផងបានបុណ្យអ្នកទាំងអញ្ជើញអាចារ្យមកផងបានបុណ្យទាំងយាយតាដែលមកក្នុងទីនេះផងហ្នឹងក៏សិតតែបានបុណ្យទាំងអស់គ្នាឯចំណែកខាងទី8គេហៅថាបតិទានមយៈបុណ្យកើតពីការចែករំលែកទានឲ្យដល់អ្នកដទៃមានលុយមានកាក់ប្រាក់កាសជូនទៅនៅនេះជូនទៅនៅនោះដូនជីចាស់ជារាកំសត់ទុរគុតឬក៏ថាជូនដល់ឪពុកដល់ម្ដាយឬក៏ឧទ្ទិសជូនដល់អ្នកស្លាប់ទៅឬក៏ចែកបុណ្យដែលយើងបានធ្វើឲ្យដល់អ្នកដទៃនឹងវាកើតជាបុណ្យមួយទៀតឯវិធីទី9គេហៅថាបត្តានុមោទនាមយៈបើគេចែកបុណ្យឲ្យយើងហើយកុំនៅស្ងៀមអីញោមទទួលយកទៅបើគេថាយាយអូខ្ញុំសូមជូនបុណ្យកុសលផងទទួលយកទៅសាធុទៅយើងបានចំណែកបុណ្យដែរកុំឲ្យគេថាយកធ្វើអីអាបុណ្យមើលមិនឃើញផងឲ្យរបស់ស៊ីអីគ្រាន់បើឲ្យអារបស់មើលមិនឃើញនឹងជាបានប្រយោជន៍អីទេជួនកាលថាតែមាត់ដែរសាធុប៉ុន្តែចិត្តអត់ទទួលអាហ្នឹងក៏អត់បានបុណ្យដែរហើយអញ្ចឹងបើគេជូនមកទទួលយកណាញោមហើយគេមកចូលបុណ្យនៅវត្តនេះយើងនៅផ្ទះឯណោះហើយស្រាប់តែគេត្រឡប់ទៅផ្ទះវិញថាអើយាយហើយខ្ញុំបានទៅចូលបុណ្យនៅវត្តពោធិយារាមហើយបានស្ដាប់លោកទេសនាបានចាត់ចែងយ៉ាងហ្នឹងវាកើតជាបុណ្យកុសលឥឡូវសូមជូនបុណ្យដល់លោកយាយផងដល់លោកតាផងត្រេកអរឯហ្នឹងទទួលយកបានដែរណាញោមណាអាហ្នឹងគេហៅថាបត្តានុមោទនាមយៈឯទី10បុណ្យហ្នឹងវាកើតឡើងដោយការសារថាយើងនឹងឯងតម្រង់ទិដ្ឋិឲ្យត្រូវត្រឹមត្រង់តាមប្លង់នៃពុទ្ធសាសនាកុំឲ្យវាលៀងឆ្វេងនិយមឬស្ដាំនិយមកុំឲ្យតឹងពេកកុំឲ្យធូរពេកតឹងពេកក៏មិនមែនពុទ្ធសាសនាធូរពេកក៏មិនមែនពុទ្ធសាសនាមិនល្មមមជ្ឈិមបដិបទាបានពុទ្ធសាសនាធ្វើប្រមាណកើតធ្វើប៉ុណ្ណឹងទៅកាន់សិល5កើតក៏កាន់ទៅកាន់8កើតក៏កាន់ទៅធ្វើពហិបានក៏ធ្វើទៅធ្វើសាលាបានក៏ធ្វើទៅមានប្រមាណធ្វើប៉ុណ្ណឹងតម្រង់ទិដ្ឋិកុំឲ្យវាវាចខុសថាអត់បុណ្យអត់បានបុណ្យអីចឹងទៅនឹងធ្វើឲ្យកើតជាបុណ្យគេធ្វើប៉ុណ្ណឹងឯប្រគុណម្ចាស់ចង់ឲ្យខ្ញុំកណារៀបរាប់សូមបីតែថេរដីការបស់ប្រគុណម្ចាស់នោះខ្ញុំកណាមិនដឹងទេនិមន្តរៀបរាប់ខ្លួនព្រះអង្គចោះសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែខ្ញុំកណាបានយល់ពីរបៀបរបស់បុណ្យទាំង10យ៉ាងញាតិញោមពុទ្ធបរិស័ទទាំងឡាយជឿអនុថែចុះមិនខុសទេ
ចឹងពិធីធ្វើបុណ្យនឹងមានច្រើនយ៉ាងណាស់រាប់ចាប់តាំងពីទានមយៈជាទី1បុណ្យសម្រាប់ពីការឲ្យទាននិងតម្រង់ចិត្តរបស់ញាតិញោមជាសម្មាទិដ្ឋិយល់ត្រូវត្រង់ក្នុងពុទ្ធសាសនាតាមហេតុផលរហូតដល់ទី10ឃើញថានោះថែប្អូនបានរៀបរាប់ពីរសក្បោះក្បែរអត់មានខ្វះកន្លះកន្លែងណាទេទានអ្នកមយៈបុណ្យសម្រាប់ពីការឲ្យទានខ្ញុំកណាសួរថាទានហ្នឹងមានប្រមាណអនុថែអ្វីខ្លះសូមវិសាចនាជាពុទ្ធបរិស័ទពាក្យថាទានហ្នឹងវាមានច្រើនបើយើងចែកទៅវាមាន2យ៉ាងក៏មានញោមណាមាន3យ៉ាងក៏មានពីទាន3យ៉ាងគេហៅថាទានក្នុងវិន័យ1ទានក្នុងប្រសូត1ទានក្នុងព្រះអភិធម្ម1ទានក្នុងវិន័យបានដល់បច្ច័យ4ណាញោមណាបច្ច័យ4ហ្នឹងជាទានវិន័យចៃវរៈបណ្ឌបាតសេនាសនៈគលានភេសជ្ជៈហើយទានក្នុងប្រសូតសំដៅទៅលើអាណាំងប៉ាណាំងនោះទានក្នុងប្រសូតមាន10យ៉ាងមានបាយទឹកនំចំណីស្ពុតសាវអាវស្បៃរហូតទៅដល់គ្រឿងប្រទីបគ្រឿងកោបគ្រឿងលាបទីដីទីសំណាក់ផាអាស្រ័យនោះគ្រឿងប្រទីបគឺចង្គៀងគោមឯទានក្នុងអភិធម្មសំដៅទៅលើទានមាន6យ៉ាងមានរូបទានមានសត្វទានឯនោះកន្ធទាននោះនៅក្នុងអភិធម្មនោះនេះទានមាន3ហើយបើយើងនិយាយទានមាន2យ៉ាងវាមានច្រើនរបៀបដែរគេឲ្យឈ្មោះហៅថាអាមិសទានផងធម្មទានផងធម្មទាន1អាមិសទាន1ក៏2ខ្ញុំឃើញណាគេហៅ2យ៉ាងទៀតគេហៅថាបាដិបកលិកទាន1សង្ឃទាន1ទៀតអញ្ចេះក៏បានក៏2យ៉ាងដែរហើយចឹងទានហ្នឹងវាមានអញ្ចឹងប៉ុន្តែក្នុងទីនេះខ្ញុំកណាគ្រាន់តែរួមដោយខ្លីថាទោះជាមានច្រើនណាមិចក៏ដោយខ្លះគេរាប់ដល់អភ័យទានទៀតប៉ុន្តែរួមឲ្យខ្លីមែនតើមានតែ2នេះមានតែធម្មទាន1និងអាមិសទាន1សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែទាន3យ៉ាងអនុថែបានបញ្ជាក់ហើយទាន2យ៉ាងក៏បានបញ្ជាក់ដែរបញ្ជាក់ថាធម្មទាន1អាមិសទាន1កាលណាបើលើពាក្យថាធម្មទាននិងអាមិសទានមានសំណួរបញ្ជូនទៅទានសំណួរសួរថាអ្វីទៅជាធម្មទានអនុថែសូមវិសាចនាធម្មទានសំដៅទៅលើការឲ្យទានធម៌ឲ្យទានជាធម៌ទេសនាការបញ្យល់នេះមានជារបស់មើលឃើញក៏មានជារបស់មើលមិនឃើញក៏មានអាការបញ្យល់ណែនាំឲ្យគេចេះឲ្យគេដឹងឈ្មោះថាធម្មទានដែរប៉ុន្តែមើលអត់ឃើញទេឯធម្មទានមើលឃើញតាមបែបលោកយាយលោកតាកសាងសាលារៀនកសាងក្តារខៀនកសាងតុកសាងសភៅមានទូមានបត្រៃ3ដកដាក់សម្រាប់គេរៀនគេសូត្រមិនតែប៉ុណ្ណោះទៀតមានអ្នកធ្វើថតចម្លងសពថ្ងៃនេះមានជាកាសែតជាថាសជាឌីសជា DVD បធរទេសនាចែកដល់អ្នកដតីជាដើមនោះទៀតក៏ឈ្មោះថាជាអ្នកធ្វើធម្មទានទាំងអស់ការឲ្យធម៌ឲ្យគេចេះឲ្យគេដឹងនឹងហើយឈ្មោះថាធម្មទានណាប្រគុណម្ចាស់សូមនិមន្តទទួលហើយអនុថែពីរោះណាស់មានន័យណាស់ព្រោះថាមានតែធម្មទានទេដែលធ្វើឲ្យសត្វលោកបានយល់ដឹងផ្លូវក្នុងពុទ្ធសាសនាអ្វីល្អអ្វីអាក្រក់គឺដឹងតាមរយៈធម្មទានអនុថែបានបញ្ជាក់ពីរឿងធម្មទានខ្លះមានរូបធម្មទានខ្លះអត់រូបធម្មទានអត់រូបគឺមើលមិនឃើញដូចជាសម្ដីដែលនិយាយទៅញាតិញោមមើលមិនឃើញមែនក៏ប៉ុន្តែស្ដាប់បានយល់ចូលចិត្តដិតអារម្មណ៍គិតទុកនៅក្នុងចិត្តហើយធម្មទានដែលមើលឃើញដោយអនុថែបានបញ្ជាក់តាំងពីបត្រៃ3ដកទូបត្រៃ3ដកឬក៏កាសែតមញេថាស DVD CD VCD សពបែបយ៉ាងឥឡូវខ្ញុំកណាឆ្ងល់ថាការធ្វើធម្មទានហ្នឹងគឺបានផលឡានៃសង្ឃយ៉ាងម៉េចដែរអនុថែបានជាញាតិញោមពុទ្ធបរិស័ទគាត់ខំប្រឹងធ្វើដូចជាក្នុងឱកាសនេះជាដើមតាមស្ដាប់ទៅញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តនេះក្តីញាតិញោមពុទ្ធបរិស័ទនៅសហរដ្ឋអា
ម្រេចក្តីខំប្រឹងធ្វើធម្មទានតាំងពីកសែតតាំងពី DVD ឬក៏និមន្តបឋមកថាការចាទេសនាចោតឆ្លើយជារបៀបបច្ឆាវិសាចនីក្រែទីហ្នឹងគឺសុទ្ធតែជាធម្មទានឥឡូវខ្ញុំកណាឆ្ងល់ថាធម្មទានហ្នឹងមានអានិសង្សយ៉ាងណាដែរបានជាគេខំប្រឹងធ្វើម្លេះអនុថាសូមវិសាចនីហេរៈគិតទៅពីឆ្ងល់ល្មងញោមណាអត់គិតជួយវែកញែកបំភ្លឺឲ្យធម៌ទេសនាឲ្យការចេះដឹងនឹងឯងជាធម្មទាននឹងមានផលប្រសើរជាងអមិសទានលោកប្រៀបធៀបថាញាតិញោមប្រគេនស្បង់ជាពររលើបរលោងដូរជាបណ្ដូលចេកដល់ព្រះពុទ្ធដល់ព្រះចេកពុទ្ធសាវកពុទ្ធដែលអង្គុយតម្រៀបគ្នាតាំងពីផែនដីនឹងរហូតដល់កពស់ព្រហ្មលោកហើយយកជាពរមកប្រគេនឲ្យគ្រប់អង្គប៉ុណ្ណឹងគេថានៅតែចាញ់ធម្មទានមកគាថាពីគាថាអីក៏អស្ចារ្យម្ល៉េះធម្មទាននឹងអស្ចារ្យណាស់សូម្បីតែសកៈទេវរាជចូលមកទូលសួរព្រះអង្គថាបបពិតព្រះអង្គដោយចម្រើនហើយទានអីឈ្នះគេទាំងអស់ព្រះអង្គសេចក្តីត្រេកអរអីឈ្នះអស់សេចក្តីត្រេកអរទាំងពួងរសជាតិអីឆ្ងាញ់ជាងរសជាតិទាំងពួងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតបពាក្យសកៈទេវរាជនោះថាសពទានងធម្មទានងជីនីទេធម្មទានរមែងឈ្នះអស់ទានទាំងពួងសពរៈសង្ឃមរៈសោជីនីទេរសពធឈ្នះអស់រសទាំងឡាយទាំងពួងសពរៈតង្ធម្មរៈទេជីនីទេសេចក្តីត្រេកអរទាំងអស់មានតែសេចក្តីត្រេកអរក្នុងពធទេទើបឈ្នះអស់សេចក្តីត្រេកអរទាំងឡាយទាំងពួងតណ្ហកយោសពតុក្ខំជីនីទេបើអស់ទៅនៃតណ្ហាឈ្មោះថាអស់ទុក្ខទាំងអស់ញោមបានធ្វើធម្មទានដល់គេឈ្មោះថាឲ្យគ្រប់យ៉ាងឲ្យគេចេះដឹងឲ្យគេបានការងារធ្វើឲ្យគេคลายជាមនុស្សល្អឲ្យគេคลายជាមនុស្សដឹងគុណឪពុកម្ដាយឲ្យគេបានទៅកើតក្នុងឋានសួគ៌ឲ្យគេបាននិព្វានញោមឈ្មោះថាឲ្យទាំងអស់ឲ្យរបៀបម៉េចឧបមាញោមថតកាសែតឲ្យគេស្ដាប់ញោមជឿសភៅដាក់ឲ្យគេរៀនកសាងសាលារៀនអ្នកដែលមករៀនសភៅញោមនឹងដល់គេចេះទៅមិនគេទៅធ្វើការងារអញ្ចឹងការងារនោះបានដោយសារញោមអ្នកបង្រៀនទេតាសភៅញោមគេចេះទៅគេទៅធ្វើការទៅរកស៊ីបានការងារបានមុខរបរបានប្រាក់ខែលុយកាក់អាលុយកាក់នឹងណាអ្នកឲ្យញោមអ្នកឲ្យពីព្រោះគេរៀនពីសភៅញោមបានពីក្បួនច្បាប់របស់ញោមឃើញដែរមិនប៉ុណ្ណោះទៅទៀតសោតគេអាចធ្វើខ្លួនឯងខ្លាចជាអ្នកចំនួនចេះទៅរកស៊ីជួញប្រែចំណេញសពយ៉ាងអាការចំនួនសពយ៉ាងនឹងចេះពីណាមកថាចេះពីញោមអ្នកឲ្យទៀតហើយកូនខ្លះមិនដឹងគុណម៉ែមិនដឹងគុណឪស្រាប់តែគេស្ដាប់ធម៌ស្រាប់តែគេរៀនសូត្រទៅគេចេះដឹងទៅដឹកនាំបងទៅគេចេះដឹងទៅដឹកនាំបងដឹកនាំប្អូនធ្វើបុណ្យឲ្យប្រាប់គេអស់ទាំងភូមិទៅចូលរួមទៀតធ្វើឲ្យគេបានបុណ្យទាំងភូមិទៀតហ្នឹងដោយសារណាដោយសារគេបានស្ដាប់ធម៌ពីញោមទៅគេបានរៀនក្បួនពីញោមទៅគេបានរៀនសភៅពីញោមទិញដាក់វត្តគេបានស្ដាប់ពីកាសែតធម្មទានគេបានញោមអ្នកធ្វើធម្មទានឲ្យគេស្ដាប់អាចឲ្យគេទៅកើតឋានសួគ៌ទៀតមកពីណាថាមកពីញោមអ្នកឲ្យដែរឲ្យគេទៅនិព្វានទៀតអញ្ចឹងញោមឲ្យសពយ៉ាងទាំងអស់អាត្មាគ្រាន់តែបង្ហើបត្រួសប៉ុណ្ណេះញោមដឹងថាពិតជាធម្មទាននឹងមានផលប្រសើរវិសេសណាស់ខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងបើសិនជាខែមិនរះទេដួងតារារាប់រយពាន់ពេញមេឃខៀមមិនអាចញ៉ាំងផ្លូវឲ្យភ្លឺស្វាងបានទេឯចន្ទធារះតែមួយដួងគត់ញ៉ាំងផ្លូវឲ្យគេភ្លឺស្វាងបានយ៉ាងណាមិញមនុស្សរាប់លានអ្នកបើសិតតែល្ងងទាំងអស់គ្នាមិនអាចញ៉ាំងប្រទេសជាតិឲ្យភ្លឺស្វាងទេមនុស្សរាប់លានអ្នកឬក៏កូនក្រុមគ្រួសារមួយនឹងមានកូន2ដល់10នាក់សិតតែកូនល្ងងទាំងអស់មិនអាចធ្វើឲ្យម្ដាយឪពុកសប្បាយចិត្តរីករាយចិត្តឲ្យភ្លឺស្វាងបានទេប៉ុន្តែបើមានកូនតែម្នាក់គត់ជាអ្នកចេះដឹងញោមណាដឹកនាំបងដឹកនាំប្អូនដឹកនាំដល់ឪពុកម្ដាយធ្វើល្អបានទៀតប្រសើរយ៉ាងហ្នឹងអីចឹងបានគេថាប្រយោជន៍សំខាន់ណាស់នៅការរៀនសូត្រជាចំណេះជាបឋមនឹងឯងអញ្ចឹងបានតែកូនមួយចេះដឹងប្រៀបដូចខែរះតែមួយដួងឲ្យភ្លឺមកគ្រួសារបានហើយបើភ្លឺមកគ្រួសារអាចភ្លឺដល់មកប្រទេសជាតិទៀតអ្នកគត់ជាអ្នកចេះដឹងញោមណាដឹកនាំបងដឹកនាំប្អូនដឹកនាំដល់ឪពុកម្ដាយធ្វើល្អបានទៀតប្រសើរយ៉ាងហ្នឹងអីចឹងបានគេថាប្រយោជន៍សំខាន់ណាស់នៅការរៀនសូត្រជាចំណេះជាបឋមនឹងឯងអញ្ចឹងបានតែកូនមួយចេះដឹងប្រៀបដូចខែរះតែមួយដួងឲ្យភ្លឺមកគ្រួសារបានហើយបើភ្លឺមកគ្រួសារអាចភ្លឺដល់មកប្រទេសជាតិទៀត
ประพุทธก็ตรงเอาตำไลแต่เลยเนี่ยเรียนได้ประพุทธเอาตำไลธรรมนูยืงการแบ่งเวจีใบเวทีมวยเอาคอมรอเรียนเวทีปีไอคอมรอตรอบสมบัติเวทีใบไอคอมรอบอลยมกันนะแล้วดอลกิธานเนี่ยบัวนั่งบัวเรียนนะบัวโตบัวสีนมบัวทมบัวซ้อมตรอบบัวจ่าเจ็ดงอบบัวเมิลเมนเก็บเบาสลายแต่โตบัวสีนมนั่งนมระบอกขมิ้นคือจำในเวจีได้เจอระบอกได้เตยกาโดยโบราณกิธาดมได้จะไปตอนในขดาวประดาวมนุษย์ตอนในขมิ้นกระดาษซอตะเซไปคิวไปจอบคิวตะเซกระหอมไปจอบกระหอมยอกระดาษตะจอบปะฮอกไปทมคลันปะฮอกยอมมาจอบตะออบไปทมคลันตะออบขมิ้นโตเบื่อไปโจลมาเอาเจสดับทอสดับอาไปโจลมาเรียนโซดขมิ้นคลายจะขมิ้นละอ๋อไอ้เบื่อไปโจลตะกรอมปีลกรอมลุยกรอมเฉาะพลอนขมิ้นนั่งไปเตยตามลงได้ยมเคยได้จังบ้านกี่เอาตำไลการเรียนนี่จีการสำคัญบ่มพดขนมฉบับกรอมกี่ท่าหายออสามนายกรมเถื่อได้ตรงคดีปีงี้ลำอดบำราเนี่ยเชียบาดเชียจูนบอลเติมมาได้นูเติบกอผ่องฮะไอ้เต้บัวหอยมันเรียนกำเชลเอียนเปลี่ยนประตูถักคลายก็มาเอาถ้าไอ้เวลงงไอ้เวคลายจังกิดด่าตื่นเอาแต่คอมเรียนทั้งอ๋อสมใบแต่เลนินได้ตรึกได้ปะเดวอดนั่นก็กอดท้าได้เรียนเรียนที่เรียนอัดชบชอเนี่ยปลายปรังโนมันเนี่ยกิท่าดำใบทั่วมนุษย์มันเนี่ยเอาคลายเชียมนุษย์ละอ๋อกี่ปรังเพียเยี่ยม60 ชนะมันแมนประมวยชนะเด้จังการเรียนการสดับนั่งเมียนปะยาวทั้งอ๋อตรอบสมบัติไอ้ประมาณบานมอปีการสดับนั่งเชียปะทอมบานทากาสดับทอมมาเตียนนั่งเมียนพอลเมียนอ่านในซองชราผมพดปรากฏมาจ่าหอยเบลเลือจับจันเบิกว่าผมเป็นประธานพองสมนิมนต์จีบสาธุสาธุจะเรียนพอไปเปียต้องเติมเรื่องงานต้องในความเตียนนี้โยมคณะกระทรวงตะสาวโดยสมอจำพวกอนุทายพระองค์ได้เมียนวิธีเป็นโยอย่างกบอกขบายสมใบแต่ไว้ก็เช่นปีทอมาเตียนได้ตั้งปีตะลาเรียนตั้งปีปรับเอากิดังคนปกดังคนมาได้ปรับปีระเบียบจำนวนจุนโดตรุสใบขนมปปตศาสนาตั้งออกเตะเต้านังทอมาเตียนหอยอนุทายลูกบานเลือกยกในปปตได้การะบอกพระสัมมาสัมพุทธสัพปเตียนนางทอมาเตียนนางชเนเตะทอมาเตียนชเนออกเตียนต่างตุ้งชเนนางชเนอย่างไม่โยมสมจำเรียบได้ยึดโยมจะปุตตบรสปลายบอลเตะขนานนุปเตียนกี่ปลายถ้าตามห้อยตามมือตื้อตามพดอลตามจูนปกมาได้จิโดนจิตาปามากองจักใจเศร้าเฮียเตรียอีไปเกือได้ใบใจทานตื้อตัวจิขมอยมุนขมอยเคยมาโรยจวนมาปอนตำรวจได้ยืงมันบานดังเนาะการพิคมประกาศยืงเมาคอมตโรซีโยมาดามใบจำโกนปกมาได้คลาเฮียนปังรอดปังราสัตปังรู้ลุ่ปังใบปังบะสัตปังรู้โรซีพูดก็เหาะเบาปรากเมียนเก่งกับหลับคงไวประดกกูดกับปองวอลไปจำนันปะตองพเนจริงบัดเกมาคำเฮ้ยเจ๊แต่พูดเจ๊แต่พิกะเหาะสัตเวียทะเลลือคลูนโกนก็ต่อสู้ได้ดามใบเอาแต่โกนสกสรุปสำลับสัตมันทาตะแคบแต่ปูให้เวียเลเกาเนี่ยตะจาตำไรเวียมาเวียพังไวงอบอะไรก็มาเวียเลเกานั่นกาเปียสอบย่างเปเดสรกเมียนพยาซอนออนครอกอดขวาคาดละโหดแบบเบาละบอเนี่ยเดาตีจังมันดังถ้ากอดสลับไปกาได้นาที่ตำรอมจำโกนร่วมได้ถ้าปกมาได้ยังนั่งบานเทอที่กอดเทิมเปิดบาปจานนะเนี่ยคลามาวัดสระเป่งเตอเว้นเป่งแต่ได้ที่พ้นนักดอลโกในเตียนักล่ามาบนเกช่วยเรียบปังไอมพลายเชิญนมในเกเสียแต่ซอลบานนมมวยปีดากระปางถือเตียวิ่งได้ยาโกนชวนการมาบนเกจังเตอเคยปะบอเกชงานน้องปะเจมาจานตามชบายเจ๊เพลตึงโยจานมาตัวละไงนั่งถือตีดมาปีไอมาปีนักแต่ดอลโกนเปิดบาปะปกมาได้เฮียนเธอสอบย่างดำใบโกนรู้ตาคราวปีกอดสลับเตยกอดตะการได้นายังอดดังแต่นังอ่ะดอลยังมันดังแต่นังหายยังนักทารัวเรียนเมียนชีวิตตัวไงนังดอยสากอดน้องอ่ะจังหายมันดังตะกอดเตยนาที่บ่จองจูนใบจูนตักยังหอยตอลอดบานประปุตรงสำได้ถัดเตะแค่นั่งอนุปเตะสามิลูนาแต่เนี่ยในรัวนั่งทเวบอลเตะแค่นานุปติโนตื้อเตยบานดอลกอดบ่ยังแต่หอยจูนกอดแค่เราหอยตะเวมเคยยังจ้ากินนอมขณีตื้อคราวไปยังประเกณฑ์เพศเจียประเกณฑ์จังหันวันจนดอลประซองหายก็มาไปยับลางเป้ชวนกาโกนใจคลาไปยับปะ
nơi là vô lại này na cái thám mà trôn mà bậc kiên phết trôn mà về mà tư phết đấy bị nháp thưa anh cái để chụp là vô lại này ôi nhiều mà bon nó tờ rùm lông cả lại nâng tránh tia cái nan nó bật tiên ọt chòm tua đấy bon dân ốc thưa miền đọp giang mánh pan tiên bà bạ thưa thằng trắng ạ thật thưa mình trắng mình lang chỉ tiền Obama tháp pel bậc kiên pel về pel tư nâng dương mà cha bon mà cha tiên mình ban mà thưa tầm tờ rùm lôngแต่นั่งขาดแต่มองบอลนั่งมันแมนแต่ออเตบานได้ปนบานแต่คลุนยืงทองเนี่ยสลับเตออดบานตัวตูลจังตัวเชียร์ระบบปนนาโจมาเพลดมาประเคนตื้อคลุนเองไอ้กอมแต่ประเคนน้อยเฮาอีนักชมล้างโปรยนั่งอบประมาธรรมได้เนยเป็นอย่าปกเนยเป็นไอ้คนใช้กี่พญาพลายเชื่อไปนั่งแต่เอาอย่าปกมาได้เคยลานกี่ชมเนยมุกน้อยจูนพลายเชื่อแต่ด่าลานด่าแต่เฮาเบิ้งตลอดมาวิ่งดอยแต่เนี่ยลานกี่บางดอยเป็นเยอะแต่เฮาไปน่ะอับเกมปรับทำไมเกชมัวไอเนยนาพ้องน่ะจังmột cái hộp hỏi giang nam mình dương chẳngได้ประเคนเตียนรวยสระยาวยังตรายปราบสั้นสับขนองจัดทันในเตียนเนี่ยสมตื้อจูนดอลมาได้ดอลละปกจิโดนจิตาขยมชั่วโมงนี่สลับเนี่ยแน่เนาะหรือก็ทากอดหายเนี่ยกอดมาตัวมาจังtớiกี่ปราบอาศัยทานปราบชั่วโมงยังโดยังด่าใครเชื่อยังปราบทำไมขยมในเตียนเลยปะแน่ชั่วโมงนี่จังtớiไอ้เพลย์ปะแน่จังtớiเนี่ยล้านกี่สนุกเยอะแต่เอาอย่างน้ำมันยังประเคนเตียนจังได้ยังอดตื้อจูนtớiนั่งยังเปียกชั่วโมงสับเสียวโครนไอจังแต่นั่งบานโยมนะมันสำคัญนะเลยอาจารย์ชั่วโมงเตี้ยโยมเกเรื่องเกอ่านชั่วโมงนั่งเกครอนนะช่วยยังเคยยังโลกมาหอยดีเดียมันเจ้า